សួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានម៉ាស៊ីន print Xerox បាទស៊េរីនេះចាស់ហើយបងប្អូនXerox Nang DocuPrint M115W បាទស៊េរីនេះមានអាច print Wi-Fi បានតែស្រុកយើងឥឡូវលែងមានលក់ហើយបងប្អូនក្រុមហ៊ុនគេលែងយកមកលក់អញ្ចឹងណាបាទអញ្ចឹងបើបងប្អូនមានម៉ាស៊ីននៅសល់អីអត់ចេះ connect Wi-Fi អាចតាមដានទស្សនាវីដេអូនេះបានបាទអញ្ចឹងយើងមកមើលនៅលើកញ្ចក់ screen វានេះទាំងអស់គ្នាបាទខ្ញុំ focus ទៅសិន Yeah up so focus បាទខ្ញុំដាក់អញ្ចឹងឲ្យមើលឃើញបាទប៉ុណ្ណឹងណាបងប្អូនឥឡូវយើងក៏ចូលមកកាន់ម៉នុយនេះបងប្អូនមើលប៊ូតុងនៅលើនេះចុចម៉នុយមកហើយយើងនេះចុចវាមកក្រោមមកនេះរកពាក្យកន្លែង network នេះបងប្អូនដល់មកចុច OK បាទដល់មកយើងចុចអុកចុចក្រោមខ្ញុំមើលនេះសិនបាទនេះមានតា WLAN នេះអានេះយកហ្នឹងមក WLAN ត្រង់នេះបងប្អូនមកយកកន្លែងនេះ set up visa OK មកចឹងវា searching internet available ដែលអាចវាចាប់បានឡើយវាកំពុងតែ search យើងរងចាំបាទនេះអញ្ចឹង Wi-Fi ណាចិត្តជាងគេវាឃើញអានឹងមុនគេបងប្អូនបើយើងចង់ដូរទៅផ្សេងក៏បានដែរឃើញអានេះមានច្រើនតែ Wi-Fi របស់កន្លែងខ្ញុំឈ្មោះហ្នឹងអញ្ចឹងខ្ញុំចុច OK មកបាទចំពោះ password បងប្អូនរៀងពិបាកវាយបន្តិចបើ password បងប្អូនដូច password Wi-Fi កន្លែងខ្ញុំ Wi-Fi កន្លែងខ្ញុំវាមានសញ្ញាមានអីចឹងណាមាន add 168ចុចចឹងទៅអញ្ចឹងខ្ញុំវាយ password សិនបាទហើយខ្ញុំវាយសិនណា so add យ៉ាហូមកក្រោយវិញមកទៅមកយូរadd នេះបាទអាពេក1ជិះ copy នេះលេខ1លេខ6បាទ168បាទចាំតិចខ្ញុំវាយចប់ខ្ញុំខលដល់បងប្អូនមើលបាទឥឡូវយើងវាយ password ចប់ហើយបាទយើងចុច OK បាទចុច OK 2ដងឲ្យញាប់ទៅវា connecting ហើយបាទឥឡូវចាំបាទ OK ពេល connect ចប់វា print តេស្តឲ្យយើងមើលឃើញអត់បាទចឹងយើងថយមកក្រោយវិញនេះវា print ចេញហើយណាស់ហើយតាមមើលមិនសូវឃើញនៅសារវា print ជាន់ស្លឹកគ្នាមកតែ print ចេញហើយបងប្អូនងាយទេសម្រាប់ការ connect Wi-Fi បាទទាំងកំបងប្អូនធ្វើបានជួបគ្នាវីដេអូក្រោយបាទអ្នកដែលមិនទាន់ subscribe channel ខ្ញុំជួយ subscribe ម្នាក់មួយផងបាទអរគុណសម្រាប់ល្អបាយបាយ